បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍គ្នាសារជាថ្មីជាមួយនឹងហ្គេមមួយប្រភេទទៀតហ្គេមនេះធ្លាប់ធ្វើវីដេអូមុនហើយវាតាក់ទងទៅនឹង Candy Crush Factory ណាហ្នឹងហើយនៅក្នុងនេះដែរគឺយើងពេលដែលយើងបើកកម្មវិធីវាមកយើងអាច select យកទៅតាមកំប៉ុងណាដែលវាត្រូវជាមួយនឹងដែលគេត្រូវការហ្នឹងណាហើយហ្គេមនេះវាអត់ពិបាកលេងទេយើងអាចលេងអាហ្នឹងក៏បានដែរគ្រាន់ថាដូចខ្ញុំអីភាគច្រើនខ្ញុំមើលតែពាណិជ្ជកម្មទេអញ្ចឹងយើងមើលពាណិជ្ជកម្មទៅយើងអាច claim យកកាក់ដើម្បីយកកាក់ហ្នឹងទៅដូរជាលុយហើយ transfer វាជាមួយនឹង account PayPal របស់យើងណាហើយ account PayPal ហ្នឹងទៀតយើងអាចយក account PayPal ខ្មែរដែលយើងបង្កើតហ្នឹងយកទៅប្រើការបានទេព្រោះសារថាវាអាចទទួលលុយបានអញ្ចឹងណាដូចក្នុងនេះយើង claim បានយើង claim ទៅយើងមើលពាណិជ្ជកម្មគេលោតរហូតដល់ចប់ហ្នឹងទៅយើងនឹងទទួលបានកាក់ហ្នឹងហើយហើយសម្រាប់ប្រិយមិត្តដែលអត់មាន account PayPal បរទេសទេប្រិយមិត្តអាចធ្វើការទំនាក់ទំនងមកកាន់ខ្ញុំក៏ដូចជាក្រុមការងាររបស់ខ្ញុំបានតាមរយៈ Telegram ខាងក្រោមហ្នឹងឬក៏ធ្វើការ comment នៅខាងក្រោមវីដេអូហ្នឹងមកក្រុមការងារខ្ញុំនឹងធ្វើការទំនាក់ទំនងទៅអ្នកទាំងអស់គ្នាហើយដូចនេះយើងមកធ្វើការដកលុយដកលុយហ្នឹងគឺយើងប្រើជាមួយនឹង account របស់យើងណាចឹងយើងវាយចូលទៅយើងមាន Gmail បែបណាយើងពិនិត្យមើលច្បាស់តិចទៅដើម្បីជិះវៀងផ្ញើលុយទៅវាអត់ចូលទៅកាន់ account របស់យើងណាចឹងយើងធ្វើការ withdraw មកហើយ confirm មកជាការស្រេចចឹងរងចាំតាប្រហែលជាមួយស្ទុះវានឹងផ្ញើសារលោតទៅក្នុង Gmail របស់យើងហើយចឹងក្រោយពីលោតទៅកាន់ Gmail ហ្នឹងពេលដែលយើងចូលមើលនៅក្នុង PayPal wallet របស់យើងទៅនឹងឃើញចំនួនលុយដែលផ្ញើនៅក្នុងហ្នឹងហើយចឹងយ៉ាងណាមិញវីដេអូនេះឬក៏ហ្គេមនេះគឺយើងអាចធ្វើការលេងជាមួយបានតាទៅលើប្រភេទទូរស័ព្ទ iPhone នេះដែលឡែកសម្រាប់ Samsung គឺយើងប្រើការអត់កើតទេដោយសារតែវាអត់ support ណាអ្នកទាំងអស់គ្នាអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀត។